រសនិយមចរិតមនុស្សយើងមិនដូចគ្នាទេសំបីតែការចូលចិត្តអ្វីក៏ដោយក៏មិនដូចគ្នាទាំងស្រុងដែរប៉ុន្តែបានត្រឹមតែស្រដៀងគ្នាតែប៉ុណ្ណោះការតុបតែងកន្លែងដែលធ្វើការនិងការតុបតែងជីវិតគឺវាស្ថិតនៅក្នុងគំនិតរបស់យើងម្នាក់ម្នាក់ហើយអ្នកដទៃអាចស្គាល់យើងច្បាស់ទៅតាមរសនិយមនៃការតុបតែងលម្អសម្បកខាងក្រៅរបស់យើងប៉ុន្តែគ្មានអ្នកណាអាចដឹងច្បាស់ពីជម្រៅចិត្តខាងក្នុងរបស់យើងបានឡើយជាធម្មតាអ្នកប្រើប្រាស់អារម្មណ៍ដើម្បីធ្វើការគឺមានរសនិយមបែបស្ងប់ស្ងាត់តែឯងចូលចិត្តធម្មជាតិជាងចូលចិត្តនៅក្បែរមនុស្សចូលចិត្តភាពស្ងាត់ជាជាងការអ៊ូអរសប្បាយជប់ជុំជជែកគ្នាពីរឿងសប្បាយតែម្យ៉ាងគ្មានអ្នកណាខុសគ្មានអ្នកណាត្រូវគ្រាន់តែមនុស្សយើងមានរសនិយមប្លែកៗពីគ្នាប្រៀបដូចជាគំនិតផ្ទុយគ្នាដែរពីព្រោះមនុស្សយើងម្នាក់ៗមានគំនិតល្អៗរៀងៗខ្លួនដូច្នេះហើយក៏ឈរលើទស្សនៈខុសគ្នាដែរដោយសារចេញពីរបត់នៃជីវិតគ្រួសារខុសគ្នាការជួបប្រទះបបពិសោធន៍ខុសគ្នានិងការសម្រេចចិត្តធ្វើអ្វីខុសពីគ្នាទៅតាមរសនិយមដែលជានិស័យរបស់ខ្លួនឯងម្នាក់ម្នាក់ចូលចិត្តរសនិយមបែបណាក៏រសនៅបែបនោះសូមកុំផ្លាស់ប្ដូររសនិយមរបស់ខ្លួនឯងដើម្បីតម្រូវចិត្តអ្នកដទៃព្រោះអ្នកអាចនឹងនឹកស្ដាយក្រោយនៅថ្ងៃណាមួយដែលបាត់បង់ភាពម្ចាស់ការលើជីវិតរបស់ខ្លួនឯងចែករំលែកវីដេអូនេះទៅកាន់មនុស្សដែលត្រូវការកម្លាំងចិត្តពីអ្នក